សួស្តីបងប្អូននិងមិត្តភ័ក្តិអ្នកស្ដាប់ podcast ព្រះបន្ទូលលើកទឹកចិត្តទីស្រឡាញ់ទាំងអស់គ្នាសូមស្វាគមន៍យ៉ាងកក់ក្ដៅមកកាន់ភាគថ្មីមួយទៀតនៃកម្មវិធីរបស់យើងខ្ញុំពិតជារីករាយណាស់ដែលបានជួបបងប្អូនទាំងអស់គ្នាសាជាថ្មីនៅថ្ងៃនេះយើងនឹងនិយាយអំពីក្រុមមនុស្សម្នាក់ដែលតែងតែត្រូវបានគេរំពឹងទុកជាច្រើនបំផុតតែពេលខ្លះក៏ជាអ្នកដែលរងសម្ពាធនឹងការនឿយហត់ច្រើនជាងគេដែរនោះគឺអ្នកដឹកនាំមិនថាអ្នកជាអ្នកដឹកនាំក្នុងក្រុមគ្រួសារក្នុងកន្លែងធ្វើការនៅក្នុងព្រះវិហារឬក៏ក្នុងសហគមន៍នោះទេប្រធានបទនេះនឹងអាចប៉ះចំដួងចិត្តអ្នកជាមិនខានអ្នកនឹងសិក្សាអំពីភាពឯកានិងភាពនឿយហត់ដែលអ្នកដឹកនាំតែងតែជួបប្រទះព្រមទាំងរកឃើញកម្លាំងដើម្បីបន្តដំណើរទៅមុខទៀតនៅពេលដែលយើងនិយាយដល់អ្នកដឹកនាំយើងតែងតែគិតដល់ភាពរឹងមាំភាពឆ្លៀសវៃនិងការសម្រេចចិត្តដ៏ត្រឹមត្រូវរបស់ពួកគេយើងឃើញមានភាពជោគជ័យរបស់ពួកគេគឺជាអត្តពលទៅដល់អ្វីដែលគេបានបង្កើតប៉ុន្តែនៅពីក្រោយភាពរលូនទាំងអស់នោះគឺមានបន្ទុកដ៏ធ្ងន់ដែលមនុស្សជាច្រើនមើលមិនឃើញអាចថាវាជាសម្ពាធនៃការសម្រេចចិត្តព្រោះគ្រប់ការសម្រេចចិត្តសុទ្ធតែប៉ះពាល់ដល់អ្នកដទៃការសម្រេចចិត្តខុសមួយពេលអាចនាំមកនូវផលវិបាកជាច្រើនមួយទៀតសម្ពាធនៃសេចក្តីរំពឹងព្រោះអីមនុស្សជំនាញខ្លួនតែងតែរំពឹងខ្ពស់ពីអ្នកដឹកនាំគេរំពឹងថាអ្នកនឹងដោះស្រាយបញ្ហាគ្រប់យ៉ាងផ្ដល់ដំណោះស្រាយល្អបំផុតនិងមិនធ្វើឲ្យគេខកចិត្តមួយទៀតអាចជាសម្ពាធនៃការរក្សាតុល្យភាពព្រោះអីអ្នកដឹកនាំត្រូវការរក្សាតុល្យភាពរវាងការងាររវាងគ្រួសារហើយនិងជីវិតផ្ទាល់ខ្លួនដែលជារឿយៗវាពិបាកនឹងធ្វើខ្លាំងណាស់អាចជាចុងក្រោយតាក់ទងជាមួយនឹងសម្ពាធនៃភាពឯកាកាលណាអ្នកឡើងខ្ពស់ប៉ុណ្ណាភាពឯកាកាន់តែច្រើនប៉ុណ្ណោះមានរឿងខ្លះដែលអ្នកដឹកនាំមិនអាចចែករំលែកជាមួយអ្នកណាម្នាក់បានព្រោះខ្លាចប៉ះពាល់ដល់ស្ថិរភាពឬទំនុកចិត្តរបស់ក្រុមនេះហើយជាបន្ទុកដ៏ធ្ងន់បំផុតមួយទាំងអស់នេះអាចនាំឲ្យអ្នកដឹកនាំជួបនៅបញ្ហាការនឿយហត់ទាំងកាយផ្លូវចិត្តនិងផ្លូវអារម្មណ៍ពួកគេអាចមានអារម្មណ៍ថាអស់កម្លាំងចិត្តហើយជួនកាលថែមទាំងបាត់បង់នូវគោលបំណងរបស់ពួកគេទៀតជារឿយៗអ្នកដឹកនាំតែងតែព្យាយាមលាក់បាំងភាពនឿយហត់ឬភាពទន់ខ្សោយរបស់ខ្លួនព្រោះអីខ្លាចបាត់បង់ការគោរពឬភាពជឿទុកចិត្តពីក្រុមពួកគេគិតថាពួកគេត្រូវតែបង្ហាញភាពរឹងមាំជានិច្ចទោះបីជាខាងក្នុងកំពុងតែបែកបាក់ក៏ដោយប៉ុន្តែការធ្វើបែបនេះអាចនាំឲ្យមានផលវិបាកធ្ងន់ធ្ងរដល់សុខភាពផ្លូវចិត្តនិងវិញ្ញាណរបស់ពួកគេផងដែរការនឿយហត់គឺជាការពិតមួយដែលអ្នកដឹកនាំគ្រប់រូបបានជួបប្រទះប៉ុន្តែអ្នកដឹកនាំដ៏អស្ចារ្យបំផុតនៅក្នុងព្រះគម្ពីរដែលត្រូវបានព្រះជាម្ចាស់ជ្រើសរើសក៏ជួបប្រទះនឹងការនឿយហត់និងការលំបាកផ្ទាល់ខ្លួនដែរឧទាហរណ៍ដូចជាលោកអេសាយក្រោយពីបានបង្ហាញទៅធានភាពរបស់ព្រះជាម្ចាស់យ៉ាងអស្ចារ្យដោយបានកម្ចាត់ជាការីនៃព្រះคล้ายរាប់រយនាក់អេសាយមានអារម្មណ៍អស់កម្លាំងហើយភ័យខ្លាចយ៉ាងខ្លាំងរហូតដល់គាត់រត់គេចខ្លួនទៅដេកនៅក្រោមដើមឈើមួយហើយសូមឲ្យព្រះជាម្ចាស់ដកជីវិតគាត់ចេញគាត់មានអារម្មណ៍ថាគាត់នៅម្នាក់ឯងហើយអស់សង្ឃឹមនេះជាការនឿយហត់ខាងស្មារតីដ៏ជ្រាលជ្រៅចំពោះលោកម៉ូសេគាត់ក៏ជាអ្នកដឹកនាំប្រជាជនអ៊ីស្រាអែលរាប់លានអ្នកចេញពីទេសភាពការទទួលខុសត្រូវរបស់គាត់ធ្ងន់ធ្ងរណាស់ព្រោះគាត់ត្រូវដោះស្រាយបញ្ហារាប់មិនអស់របស់ប្រជាជនដែលក្បាលរឹងនិងរអ៊ូរទាំជានិច្ចពេលមួយឪពុកក្មេករបស់គាត់បានឃើញម៉ូសេអង្គុយវិនិច្ឆ័យក្តីឲ្យប្រជាជនម្នាក់ឯងតាំងពីព្រឹករហូតដល់ល្ងាចយេត្រូដែលជាឪពុកបានប្រាប់ម៉ូសេថាកិច្ចការដែលឯងធ្វើនេះធ្ងន់ពេកហើយសម្រាប់ឯងនឹងនឿយហត់ទាំងឯងនិងពួកមនុស្សទាំងនេះដែលនៅជាមួយឯងផងត្បិតកិច្ចការនេះហួសពីកម្លាំងឯងហើយយើងមើលពាក្យសម្ដីនេះនៅក្នុងព្រះគម្ពីរនិកាយម៉ានាំងចំពុក18ខ18នេះបង្ហាញថាទោះបីជាម៉ូសេជាអ្នកដែលព្រះជាម្ចាស់ប្រើក៏ដោយក៏គាត់នៅតែអាចនឿយហត់ហើយត្រូវការជំនួយដែរស្ដេចដាវីតក្នុងនាមជាស្ដេចមួយអង្គដាវីតប្រឈមមុខនឹងសត្រូវពីខាងក្រៅនិងការក្បត់ពីខាងក្នុងដូចជាកូនប្រុសរបស់គាត់ផ្ទាល់អាប់សាឡូមដាវីតបានឆ្លងកាត់ការឈឺចាប់ការភ័យខ្លាចហើយភាពឯកាយ៉ាងខ្លាំងក្នុងនាមជាអ្នកដឹកនាំទំនុកកាងជាច្រើនរបស់គាត់បង្ហាញពីភាពនឿយហត់និងភាពទន់ខ្សោយរបស់គាត់ប៉ុន្តែក្នុងពេលជាមួយគ្នានេះគឺជាការអង្វររកជំនួយពីព្រះជាម្ចាស់ដែរបើយើងក៏លេចមើលទៅអ្នកចុងក្រោយដែលជាមនុស្សអស្ចារ្យរបស់យើងគឺជាព្រះយេស៊ូវគ្រីស្ទសូម្បីតែព្រះយេស៊ូវផ្ទាល់ដែលជាអ្នកដឹកនាំដ៏ល្អឥតខ្ចោះទ្រង់ក៏មានពេលនឿយហត់ដែរនៅយប់មុនពេលទ្រង់ត្រូវគេឆ្កាងនៅក្នុងសួនច្បារហ្គេតសេម៉ានី
ទ្រង់មានអារម្មណ៍ឈឺចាប់និងសោកសៅយ៉ាងខ្លាំងរហូតដល់ញើសរបស់ទ្រង់ធ្លាក់មកដូចជាឈាមដែលយើងអាចមើលហេតុការណ៍នឹងនៅក្នុងព្រះគម្ពីរលូកាចំពុក22ខ44ទ្រង់បានដកខ្លួនចេញពីពួកសិស្សដើម្បីតែអធិដ្ឋានហើយទ្រង់បានសម្រាកពីការបង្រៀននិងការព្យាបាលហើយដកថយទៅកន្លែងស្ងាត់ម្ដងម្កាលទាំងនេះបង្ហាញថាទោះបីជាអ្នករឹងមាំយ៉ាងណាក៏ដោយភាពនឿយហត់អាចវាយលុកអ្នកបានការទទួលស្គាល់ភាពនឿយហត់មិនមែនជាសញ្ញានៃភាពបរាជ័យនោះទេវាជាសញ្ញាថាអ្នកជាមនុស្សម្នាក់ហើយអ្នកកំពុងតែធ្វើការយ៉ាងធ្ងន់ធ្ងរការលាក់បាំងវាគ្រាន់តែធ្វើឲ្យបន្ទុកអ្នកកាន់តែធ្ងន់ទៅតែប៉ុណ្ណោះប្រសិនបើអ្នកជាអ្នកដឹកនាំដែលកំពុងស្ដាប់នៅពេលនេះហើយអ្នកមានអារម្មណ៍ថានឿយហត់ឬឯកាសូមចាំថាអ្នកមិននៅតែម្នាក់ឯងទេយើងមានវិធីជាច្រើនដើម្បីរកឃើញកម្លាំងឡើងវិញនិងបន្តទៅមុខទៀតដោយរៀនពីអ្នកដឹកនាំនៅក្នុងព្រះគម្ពីរយើងទទួលស្គាល់និងសម្រាប់ដូចជាលោកអេសាយអញ្ចឹងអេសាយបានដេកលក់យ៉ាងជ្រៅហើយព្រះជាម្ចាស់បានចាត់ទេវតាទ្រង់មកផ្ដល់អាហារនិងទឹកឲ្យគាត់រួចបង្គាប់ឲ្យគាត់សម្រាកសាជាថ្មីម្ដងទៀតនេះបង្ហាញថាព្រះជាម្ចាស់យល់ពីភាពនឿយហត់របស់អ្នកហើយប្រទានការសម្រាកដែលយើងត្រូវការចូលហ៊ានទទួលស្គាល់ថាអ្នកនឿយហត់ហើយផ្ដល់ពេលវេលាឲ្យខ្លួនឯងដើម្បីសម្រាកទី2ស្វែងរកការគ្រប់គ្រងនិងបែងចែកបន្ទុកដូចជាលោកម៉ូសេយេត្រូត្រូវបានណែនាំម៉ូសេឲ្យជ្រើសរើសមនុស្សដែលមានសមត្ថភាពនិងគួរឲ្យទុកចិត្តមកជួយបែងចែកបន្ទុកនៃការដឹកនាំនិងការវិនិច្ឆ័យម៉ូសេបានស្ដាប់ហើយធ្វើតាមអ្នកដឹកនាំក៏ត្រូវការក្រុមមួយដែរកុំខ្លាចក្នុងការស្វែងរកមនុស្សដែលអ្នកទុកចិត្តដើម្បីចែករំលែកបន្ទុករបស់អ្នកការមានអ្នកស្ដាប់និងយល់ចិត្តអាចជួយអ្នកបានច្រើនណាស់ទី3ភ្ជាប់ទំនាក់ទំនងជាមួយប្រភពកម្លាំងដូចជាស្ដេចដាវីតនិងព្រះយេស៊ូវដាវីតតែងតែដកថយទៅអធិដ្ឋានហើយសរសើរដំណើរការព្រះជាម្ចាស់នៅពេលដែលគាត់នឿយហត់ឬប្រឈមមុខនឹងបញ្ហាព្រះយេស៊ូវក៏ដូចគ្នាដែរទ្រង់បានដកខ្លួនចេញពីវងមនុស្សនិងពិសេសដើម្បីចំណាយពេលអធិដ្ឋានជាមួយនឹងព្រះវរបិតាសម្រាប់អ្នកជឿនេះមានថាការភ្ជាប់ទំនាក់ទំនងជាមួយនឹងព្រះជាម្ចាស់ការអធិដ្ឋានការសិក្សាព្រះបន្ទូលការថ្វាយបង្គំគឺជាប្រភពនៃកម្លាំងដែលមិនចេះរីងស្ងួតព្រះជាម្ចាស់យល់ពីភាពនឿយហត់របស់អ្នកហើយព្រះអង្គត្រៀមខ្លួនជាស្រេចដើម្បីផ្ដល់កម្លាំងជាថ្មីដល់អ្នកចូលចាំពាក្យនៅក្នុងព្រះគម្ពីរអេសាយចំពុក40ខ31ថាតែអស់អ្នកណាដែលរងចាំព្រះយេហូវ៉ានោះនឹងបានកម្លាំងឡើងវិញគេនឹងហោះឡើងដោយស្លាបដូចជាឥន្ទ្រីគេនឹងរត់ទៅដោយមិននឿយហត់ហើយនឹងដើរទៅដោយមិនចេះឡើយទី4កំណត់ព្រំដែនរៀននិយាយពាក្យថាទេចំពោះការងារឬទំនួលខុសត្រូវមួយចំនួនដែលហួសពីលទ្ធភាពរបស់អ្នកការកំណត់ព្រំដែនគឺជារឿងសំខាន់សម្រាប់សុខភាពផ្លូវចិត្តនិងរាងកាយរបស់អ្នកចុងក្រោយចងចាំគោលដៅដើមនៅពេលដែលអ្នកនឿយហត់ចូលរំលឹកខ្លួនឯងថាហេតុអ្វីបានជាអ្នកចាប់ផ្ដើមវាការចងចាំគោលបំណងដើមអាចផ្ដល់កម្លាំងចិត្តដើម្បីបន្តទៅមុខទៀតបានបងប្អូនជាអ្នកដឹកនាំទាំងអស់គ្នាផ្លូវរបស់អ្នកប្រហែលជាឯកាហើយពោពេញដោយការនឿយហត់ប៉ុន្តែអ្នកមិនមែននៅតែម្នាក់ឯងទេសូម្បីតែអ្នកដឹកនាំដ៏អស្ចារ្យបំផុតនៅក្នុងព្រះគម្ពីរបានឆ្លងកាត់បទពិសោធន៍ទាំងនេះដែរចូលចាំថាការទទួលស្គាល់ភាពនឿយហត់របស់អ្នកមិនមែនជាភាពទន់ខ្សោយនោះទេវាជាជំហានដំបូងដើម្បីរកឃើញកម្លាំងពិតប្រាកដចូលសម្រាកស្វែងរកការគ្រប់គ្រងនិងជាប់ខ្លួនឡើងវិញជាមួយនឹងប្រភពកម្លាំងរបស់អ្នកព្រោះនៅពេលដែលអ្នកមានអារម្មណ៍ថាអស់កម្លាំងបំផុតនោះហើយជាពេលវេលាដែលអំណាចដ៏អស្ចារ្យបំផុតអាចហូរចូលមកក្នុងជីវិតរបស់អ្នកសូមអរគុណបងប្អូនទាំងគ្នាដែលបានចំណាយពេលវេលាស្ដាប់ podcast ព្រះបន្ទូលលើកទឹកចិត្តនៅថ្ងៃនេះសូមព្រះជាម្ចាស់ប្រទានពរដល់បងប្អូនដែលជាអ្នកដឹកនាំទាំងអស់គ្នាសូមជួបគ្នានៅភាគក្រោយទៀត